ទួលធនុងសយ៉ាប្រៃអីខ្លាសឹងបានសឹកសាសាលាពុនលឺទល់លបត់អង្គវត្តជាឡាយចំណឹងបំផុតភូមិកំបោដុតចំឡងឲ្យផុតអំវិជាឃុំព្រាំងនិពានសឹងក្លៀនសឹកសាភូមិត្រពាំងស្លាបឋមសិក្សាត្រពាំងវែងត្រពាំងក្រពើជាប់ជាខណ្ឌាបឋមគុណនិពានសិស្សរៀនផុតនៅភូមិគោកវត្តជាឡៃពុនលឺកលលបត់មានតែមួយគត់ឃុំព្រាំងនេះពីនបាំងធំមកសិក្សាទាំងបួនជាស្ពានកូនចៅបានរៀនគ្រប់ភូមិសិក្សាភូមិព្រៃតតឹងក្រាំងត្រៀបឹងច្រាមភូមិលៀងដិនដាមស្នាមអនុងសាបង្កងសាលាគ្រួងសប្បាយហឺហារៀបញើវៀងស្នាអំក្រុមព្រឹកសាគុំហើភូមិលៀងដិតដាម
นาอานุสาบังกองสลากรุงสับบายฮือหาเรียกยาวิหงสนาอมกรมปรักษาคม